កន្តាច់ម៉ាដូរ៉ូប៊ិនស៊ីម៉ាឯកាហ្វ្រាន់សពេជ្រនេះគេក៏ដោបាត់កិនទឹកគីបបុនបាឡង់កុំបាប្រគិតបមិនហកនិកវលកបកបរងឈិតបកតាមណៅបណៃសិមបាណាក្រេងប៊ិនស៊ីម៉ាបដេរូវេនិកស្ត្រៃកបបិតតមកប្រថៃបរុបលេកាយរណកក្លបរេមត្រិនរីបលមិកម៉ាត់ប៉ាណាក្រីហ្វ្រាន់សហកនិកវលកបកបរងឈិតបណាក្លេងកជូវឡឡត្រិស្តមកក្លបនឆាខតឆាករីបញុលកាយប៉ាថកវលកបហេរីគីគីបរគីបធមូគីមឈមឡោរឡងបាត់កានីប្រកាទីណកដៅបាហាឈប់កវលកបនសាំងណកលេងកជូឡាម៉ាណយកជីមិនសៅបាត់យ៉ាកានីឡាប៉ុនប្រាតិកបរដុកទ័រគីវ៉ាពេជីផ្លេសជករីហ្វ្រាន់សកុំតាខលរកានីប៉ាន់ណកលេងបេនស៊ីម៉ាឈមឡងអេឡោម៉ាត់ណេមីកតកជីមិនសៅកុំតាហប្រងតិកជីងឆាប់រមរាមកការីមបេនស៊ីម៉ាឡាម៉ាណយកជីមិនសៅហេរីណកលេងកជូហាឈប់កវលកបកាន់ពុយជាកស៊ីមីហ្វាណលបុតគំជូរជាកហ្វាណលណាកលេងកជូឡាប៉ុនម៉ាជាកប្រទេបាអ៊ំឈមឡាម៉ាស្ទេកតកជីមិនសៅហរិកតេកជីងលេតូជុងណរីជុងណូប៉ណ្ណាកលេងកជូឡាប៉ុនប៉ាវហ៊ីរូបាតនគីកតូកនីគីផ្លេជុងករីហ្វ្រាន់សគីបាវិស្នីអ៊ូបនមីខ្មណាឡាកជុងការីបាណ្ណាកលេងបនស៊ីម៉ារូឡាប៉ុនប៉ាវបកហ្វីហ្វាកលាដប្លូប៉ាបានផ្លានយេកានីបាហាកហ្វាណលអនយ៉ាគុនប្រជាករីជិនណៃករីហ្វ្រាន់សបាណ្ណាកលេងនីកអាតលីកទីមគិនសាពុយជាកប៉េណាល់ទីបាត់ការីហ្វ្រាន់សកាន់សមាតិកណាំរមហរីកេអ៊ើជិនណាកានយ៉ោយគីជិងចោមគុំតាហឡរកនីជិងយលធូលូប៉ាចុងបេនស៊ីម៉ាគេគីបរ៉ូគីឡោរឡងហាកបកគីឡាដប៉ាន់សាគីយេកតាគុំតាហាគីនីគីស៊ីហាសាបករីហ្វ្រាន់សកាន់ពុនកូបូរមណយកបតានូបតម៉ៃកតាអ៊ឹមបប៊ីណាកលេងករីហ្វ្រាន់សកលខតគីទូគីប្លេអ៊ើគីបរមគីបឡាសុងថានណណឡកចុងការីកតាឡូរីសហ្វ្រាន់សបាត់គីវីគីគុំបេនស៊ីម៉ាណាកលេងគីបបុនគីឡាវ៉ាន់ជីគីគីជិងខតចុងហ្វ្រាន់សពុនកូបូរមគីប្លេអ៊ើគីបរមហរីណាកលេងបេនស៊ីម៉ាបរឡកន្តាយេកនីបលឡងបកជិងលេអាសាបចុងការីហ្វ្រាន់ឈូអ៊ុំឡាអស្ទៀវ៉ាន់ព្រៀងហាកបណ្ណាកលេងជុងហាសាបកវលកបកាន់សាំងអ៊ុំឈុងឡមាស្ទៀកតាកជិងមិនចៅរេណាកលេងការីហ្វ្រាន់សតាំងណាកដៅចុងជិងប៊ីស្នីជីកាតូកនីគីផ្លេអ៊ើសគីដុកទ័រគីឡាប៉ុនប្រាសានយូបេនស៊ីម៉ាបោម៉ាតាកជិងមិនចៅបាត់កានីប៉រ៉កាឌីតងណកដៅបនខាងឡាទីអ៊ុមលេកាហេកវលកំបាត់ហឡរកានីណាក់លេងបនស៊ីម៉ោឡាបីតាគុំតោឡាឆុងថាច់ណូហ៊ីដឡាឌីនឡាកចុងការីបាត់ហាឌីនមកហ្វ្រាន់សកលខត់ប៉ារីទីប្លេប៉រ៉គីបាឡាឆុងថាច់ណាក់លេងបនស៊ីម៉ោឡាបីតាបឡកន្តាច់ម៉ាដូរបាត់ឡងហ៊ីរូបាកជីលេចុងហ្វ្រាន់សអ៊ុមឡាឈូស្ទៀបនម៉ាប់ដេលីលេគូលេឈូវ៉ាន់